អូយម៉ែអញខំសំលុយមកបានដល់ពេញទៀតទៀតមិនទេហ្វ្រេនអានឹងចេះរលុយបានឆោតអញវាអត់មានលុយមានកន្លែងមួយទៀតបោះទៅជួយណាព្រោះដែរគេឲ្យទៅអត់ចារ៉ាត់មកបានដល់ពេញស្អាតមែនតាមកតាឃើញសំស្រែទៅបានដល់ដល់ see you soon ហេអូខេមកឈួតចៅតែមានអារម្មណ៍ថាឆេះហឹងលៀតលៀតមិនទេ friend វាសោះស្គុំហ្មងណាដល់អីនេះប៉ណ្ណឹងលៀតទៀតនេះគេតែកោអស់ខ្វាយណាអញឡើងរាប់ពាន់នេះមើលមើលនេះគ្រាន់ក្បាលគេឡើងពាន់មីសនេះមីសហីពុកអន្តុតនេះមីសអីចွားណាចុងតើមានថ្លៃណាស់ខ្ញុំលៀតខាងណៃនោះអីមិនក្នុងសអើទៅទិញវានេះគាត់បន្តិចអូមានអត់មានលុយមានលុយម៉ាន10រៀលណា10រៀលក៏ទិញបានដែរទិញបានប្រហែលជាម៉ាន18មកអីច្រើនម៉ែរបស់ថាថោស្គាល់កន្លែងស្គាល់មិនបានអត់តោះតោះចឹងទៅទៀតណាហៅលុយបានដាក់នៅផ្ទះហៅលុយបានឆោមកណា10រៀលដែរអ៊ុយចាចាក់សិកែនឹងឈូនហើយចាក់អីគេអញបាត់អីហ្មងចាក់កោអូនិយាយចឹងមិនគេមានលក់បងមកបាយគាត់ហ្នឹងហេអញកាត់អីទៀតអីមកលេងណាសម្រាប់គេវាអត់ថ្លៃទេតែសម្រាប់អញនេះអត់ថ្លៃវាអញវាអត់មានលុយឥឡូវអញមានកន្លែងមួយទៀតអន្តាហ្នឹងរបស់ទៅជួយណាព្រោះដែរគេឲ្យទៅគាត់ហើយគាត់ថោកឲ្យទិញបានច្រើនមកអូខេទៅណាចឹងចាក់អញងាប់លុយអូយថៃមើលស្អាតនេះមើលអូដែរអាចទៅប៉ុណ្ណឹងតាមបន្ទុកគ្រាន់ហ្នឹងមកទៅលុយអូសៃស្អាតនេះឡើងធំអេឆៃលុយមាន10រៀលទេមានហុកនេះទៀតអត់តែអត់ស្លាញ់ទេហើយអត់ស្លាញ់តែអញស្លាញ់ចុះបកាច់សួរអញទៅអីចុះអានេះតម្លៃគេណាណាបងអានេះមួយម៉ានខ្ញុំមិនដឹងតម្លៃវាហ៎អាហ្នឹងខ្ញុំអត់ដឹងតម្លៃខ្ញុំទៅសួរម៉ែខ្ញុំសិនបាទបាទមកសួរអឺបងអាហ្នឹងម៉ែខ្ញុំគាត់ថាគាត់លួងបងណាមួយក៏អត់ទាន់បោះថ្លៃបោះអីដែរចុះថាម៉េចខ្ញុំបានដល់ពួកខ្ញុំស្លាញ់ហុកនេះហ្នឹងហើយបងម៉ែខ្ញុំថាហ្នឹង1 3ដុល្លារបងយកបងយកយកអូយតែនឹងមកទៅអីបុរាណបុរាណមិនទេមកទៅអីមិនបុរាណបិទបងស្រឡាញ់បុរាណនេះសំខាន់ជិតនេះស្នាមអានស្នាមលៀមើលនេះមកការឆាយលុយបងដូចជាការណាងដល់ហើយព្រោះតែលេងទៅទិញម៉ែអើយអាណាគេអ្នកចាប់បាសអញឲ្យទៅមើលហោទៅសោយស្នាមនេះកាច់ដៃកាច់ជើងណាទៀតអីទៅទៅទៅតាំងតាមកទុកដាក់តាទិញលុបថតមកបុរាណឲ្យផកតែដូចមនុស្សចាស់ដូចមនុស្សចាស់ស្អីប៉ាន់ចោះឥឡូវតែបាច់តដូចមនុស្សចាស់តមនុស្សចាស់បានផឹកតែបានមែនអញឆ្ងល់វិញមិនគេផឹកបានដែរឲ្យតែមានមាត់ផឹកឧទាហរណ៍អញណាមួយថ្ងៃត្រូវរៀនផងចេញធ្វើការផងអញ្ចឹងបានអញផឹកតែហ្នឹងដើម្បីអញហ្នឹងមានស្វាហាប់មានកម្លាំងដើម្បីធ្វើការបំចឹងតែអញពេលថាខួរក្បាលគេចេះកាំងណាណាបានផឹកតែហ្នឹងតែគឺកាំងធ្វើអីលេងចេញមកហើយតែធម្មតាគ្រាន់ផឹកទឹកបាត់ស្រីទឹកណាតែនេះតែគេលេងមួយយិនសិនណាល្អណាហើយផឹកអត់